ការប្រកួតកីឡាម៉ូតូហោះ Flying by សុភក្រោះនៅទីលានប្រៃលៀបបានត្រឡប់មកវិញហើយនៅក្រោយខកខានរៀបចំ7ឆ្នាំជាមួយដំណើរការការប្រកួតយ៉ាងរលូននាចុងសប្តាហ៍កន្លងទៅពិសេសការបង្ហាញសមត្ថភាពថ្នាក់យុវជនតែម្ដងការប្រកួតនេះបែងចែកជា5កម្រិតរួមមាន Class A, B, C, VIP និង Class Kid លោកជាអ៊ីវកាត្រីស្ថាបនិកព្រឹត្តិការណ៍កីឡាម៉ូតូហោះនេះបានឲ្យដឹងថាដោយសារបញ្ហាផ្សេងៗក៏ដូចជាវិបត្តិកូវីដ-19បានធ្វើឲ្យលោកខកខានរៀបចំការប្រកួតសុភក្រោះនេះតាំងពីឆ្នាំ2015និងមានឆន្ទៈរៀបចំជាបន្តទៀតបន្ទាប់ពីទទួលបានការគាំទ្រពីសហព័ន្ធកីឡាយានយន្តកម្ពុជានិងមានការចូលរួមច្រើនពីកីឡាករកីឡាការិនី លោកបន្តថាការប្រកួតនេះបានដំណើរការយ៉ាងរលូនមិនមានបង្កគ្រោះថ្នាក់អ្វីគួរឲ្យកត់សម្គាល់អំឡុងការប្រកួតនោះឡើយរីឯកីឡាករក៏បានបង្ហាញសមត្ថភាពនិងទេពកោសល្យគួរឲ្យភ្ញាក់ផ្អើលផងដែរតាមរយៈការរៀបចំឡើងវិញជាសញ្ញាដ៏ល្អមួយលោកបានបញ្ញានិងព្យាយាមរៀបចំការប្រកួតនេះឲ្យបានទៀងទាត់ឡើងវិញចង់ឲ្យណាមួយឆ្នាំម្ដងឬពីរដងដើម្បីរួមចំណែកអភិវឌ្ឍវិស័យកីឡាមួយនេះឲ្យរីកចម្រើន ដែលក៏បានយីអញ្ចឹងគឺគាត់សុខចិត្តមែនតើដែលថាប៉ណ្ណាំងនេះគឺវាយ៉ាពេលយូរដែលអត់ដែលបានរៀបចំការប្រណាំងសុភក្រោះនៅក្នុងទីលានមួយដ៏ដែលថាប្រកដីដូចជានៅទីលានប្រែកលៀបអញ្ចឹងអញ្ចឹងគាត់គឺសុខចិត្តខ្លាំងមែនតើហើយទីមួយទៀតគឺកីឡាករគឺអត់សូវមានកីឡាករគ្រោះថ្នាក់ខ្លាំងអញ្ចឹងគាត់សុខចិត្តដែលថាកីឡាករហើយយើងនឹងសង្កេតថា យើងនឹងអាចព្យាយាមធ្វើរៀបចំទៅមុខថ្ងៃមុខទៀតអញ្ចឹងណាមានការសប្បាយចិត្តឬក៏ដែលបានសហការជាមួយនឹងជាពិសេសគឺជាសហព័ន្ធដែលបានឲ្យសិទ្ធិឲ្យនឹងដល់នៅច្បាប់ជាដើមដើម្បីឲ្យការប្រណាំងនេះគឺវារលូនទៅតាមការព្រៀងទុកហើយមួយទៀតអ្វីដែលសំខាន់នោះគឺដៃគូបឋម ដែលមានដូចជាហនុមានហើយនឹងท็อปวอนสกีเชอร์ហើយនឹងเอลไลซูហើយបើសិនជាមានអត់មានពួកគាត់ទេគឺយើងមិនអាចប្រកាសកម្មវិធីបានទេហើយយើងសង្ឃឹមថាពួកគាត់នឹងបន្តការសហការរីករាយ sponsor សម្រាប់ការប្រកួតបន្ទាប់គ្រងនឹងរៀបចំនាចុងឆ្នាំ2023ខណៈទិសដៅសំខាន់គឺលោកចង់ពង្រឹងការប្រកួតវិញ្ញាសាយុវជនឲ្យបានច្រើនដើម្បីសម្រិតសម្រាំងបាននៅកីឡាករកីឡាការិនីវ័យក្មេងដែលមានសមត្ថភាពនិងទេពកោសល្យខ្ពស់សម្រាប់បណ្ដុំបណ្ដាលពួកគេបន្ថែមឲ្យខ្លាយទៅជាកីឡាករកីឡាការិនីអាជីពដែលចូលរួមប្រកួតបានទាំងលើឆាកជាតិនិងអន្តរជាតិនាថ្ងៃអនាគតលោកជាអ៊ីវកាត្រីបានបន្ថែម កថាយុវជនគឺជាគោលសំខាន់សម្រាប់ការប្រកួតទូវិស័យកីឡាឯកដោយគឺយុវជនគឺសំខាន់អញ្ចឹងគាត់នឹងសង្ឃឹមថាយុវជនហើយយើងនឹងធ្វើការអង្កេតមើលឬថាគ្រប់កម្មវិធីការប្រកួតអញ្ចឹងនឹងមានកីឡាករយុវជនឬក៏ថ្នាលអញ្ចឹងដែលគាត់ចូលរួមប្រកួតអញ្ចឹងគណៈកម្មការឬក៏សហព័ន្ធនឹងធ្វើការអង្កេតមើលដើម្បីជ្រើសរើសកីឡាករមួយដើម្បីឲ្យទៅចូលរួមជាកីឡាករ professional អីចឹងទៅហើយទៅថ្ងៃមុខយើងនឹងព្យាយាមធ្វើម៉េចបង្កើតនៅថ្នាក់សម្រាប់យុវជនយើងទាំងថ្នាល់ទាំង professional ថ្នាល់នឹងឲ្យបានតាមនឹងទៅតាមជាក់ស្ដែង